ខ្លាំងជួនកញ្ញាមានសុខសុភីមួយទៀតមកចាបាទជម្រាបសួរកញ្ញាមានសុខសុភីអូហូទាំងបទចម្រៀងទាំងសំលៀកបំពាក់ឃើញថាពុពេញទៅដោយមនុស្សជាតិណានៅក្នុងបទចម្រៀងហើយសំនិងសំលៀកបំពាក់ប្រពៃណីខ្មែររបស់យើងអរគុណផ្លែទេផ្លែខ្លាំងណាស់ថ្ងៃនេះគឺថាថ្ងៃនេះគឺយើងបានបកស្រាយនៅបទចម្រៀងរបស់បេក្ខជនដែលចាគាត់ដាក់ពាក្យនៅក្នុងកម្មវិធីចាស្នាដៃកូនខ្មែរសម្រាប់មានសុខសុភីនេះខ្ញុំពិតជារំភើបហើយនឹងផ្
ភាពនៅទីណាឥឡូវនេះកញ្ញាមានសុខភាពបានធ្វើឲ្យពួកគាត់
ឃើញនៅក្តីសង្ឃឹមរបស់គាត់ប្រព្រឹត្តហើយចិត្តដល់ហើយថាអ្នកណាអ្នកលើកពានក្នុងរាត្រីនេះចាអញ្ចឹងសូមបងប្អូនរងចាំនៅវគ្គផ្ដាច់ព្រាត់ចានៅថ្ងៃនេះនឹងចុងកម្មវិធីយើងនឹងប្រកាសជូនហើយអញ្ចឹងសូមអនុញ្ញាតសម្រាប់ Pleasant បាទឲ្យកញ្ញាមានសុខភាពសម្រាប់ព្រោះថ្ងៃនេះទូនាទីច្រើនណាស់បាទបែកភាពរបស់យើង5នាក់ត្រូវជ្រៀងគ្រប់បទគ្រប់បទតែម្ដងណាចាអញ្ចឹងគឺថាត្រូវបកស្រាយគ្រប់បទសម្រាប់បង្ហាញជូនដល់មហាជនអញ្ចឹងនេះខ្ញុំសម្រាប់ Pleasant ណាចាអរគុណអាចជម្រាបបានណាបាទជួបគ្នាវិញចាបាទសូមសំឡេងជូនកញ្ញាមានសុខភាពមួយមកបាទលោកឈុនរឆាតតាមរយៈបទចម្រៀងខ្ញុំកំពុងឈឺរីរីទស្សនាដូចតទៅបាទសំជិញមិនរឹងមកទើបខ្ញុំលែងចង់មានស្នេហាខ្លាចភាពអាយកាខ្លាចជួបស្នេហ៍បារាជ័យគ្រប់យ៉ាងបានប្រែប្រួលហើយតាមការវិលជុំនៃផែនដីគេក៏ប្រែមានអ្នកថ្មីទៅចោលខ្ញុំអ្នកទៅរួមបានសុខហើយដឹកឡើយខ្ញុំនៅសោកសៅតែអ្នកមិនណាដឹងទេខ្ញុំតែលួចយំប្រឹងសោកប្រឹងញញឹមដែរតែនៅមិនអាចទប់អារម្មណ៍គិតមិនទេថាខ្ញុំចង់យំតែខាត់មិនបានខ្ញុំកំពុងឈឺពេលឮចាប់រៀនខូចចិត្តចង់បោបួលពីម្ឯកាមកជឿផ្សាយំជុំគ្នាដល់វេលាធ្វើជាមនុស្សថ្មីដើម្បីខ្លួនឯងយំអងជូតទឹកណែចោលព្រមគេនោះត្រឹមជាអ្នកផ្សេងយើងត្រូវស្រឡាញ់ខ្លួនឯងឲ្យច្រើនច្រើនចាយលុយអងប៉ុន្មានខ្ញុំចង់ទិញក្តីសុខជូនខ្លួនឯងខ្ញុំចង់ដើរលេងឲ្យឆ្ងាយដើម្បីភ្លេចគេឲ្យបានខ្ញុំកំពុងឈឺពេលចាំរៀងខូចចិត្តចង់គេចពីអតីតបើហត់ទាំងចិត្តទាំងប្រាណព្រោះខួរក្បាលមួយនេះស្អើតែយើងអស់ជប់ឈឺដេកបានបើខ្ញុំនៅតែនឹកគេខ្ញុំចង់ទិញក្តីសុខជូនខ្លួនឯងខ្ញុំចង់ដើរលេងឲ្យឆ្ងាយដើម្បីភ្លេចគេឲ្យបានខ្ញុំកំពុងឈឺពេលឮចម្រៀងខូចចិត្តចង់គេចពីអតីតបើហត់ទាំងចិត្តទាំងប្រាណព្រមខួរក្បាលមួយនេះស្អើតែរឿងល្អដឹកបានបើខ្ញុំនៅតែនឹកគេជុំជឿដឹកបានបើខ្ញុំនៅតែនឹកបាទសូមសុលែកខ្លាំងមួយទៀតបងប្អូនចាអរគុណចា
ពិតជាពីរ៉ូមែនតែននៅបទចម្រៀងខ្ញុំកំពុងឈឺដែលបកស្រាយទៅដោយចាវត្តមានរបស់មានអ្នកគេញ៉ាំមានសុខភាពខ្ញុំឈឺដែរអូឈឺអីឈឺថ្មិញឈឺថ្មិញបាទកំពុងឈឺឥឡូវដាក់មកកំពុងចឹងទៅកុំឲ្យឈឺបាទទូនាទីថ្ងៃហ្នឹងគឺហត់បន្តិចអញ្ចឹងហើយត្រូវបើកំឡុងទេបាទស្ដោះគូស្រស់មួយផ្លែប៉េះបន្តិចណាមិនដែរអោឈៀបងប្អូនចាបាទសួរភីថារសជាតិមិនទេគឺញ៉ាំរងថ្ងៃតែកំពុងឈឺខ្ញុំចាប់អារម្មណ៍ប្រូបទចម្រៀងដែលបេក្ខជនទី2របស់យើងគាត់សរសេរឲ្យកញ្ញាមានសុខសុភីបកស្រាយលោកឈុនរាឆាតខ្ញុំប្រាប់គាត់ថាបើសិនជាអូនជាប់អូននិពន្ធបទឲ្យបងមួយមកហើយមិញអាភីគាត់ច្រៀងបទកំពុងឈឺនោះចំណាយលុយអស់ប្រមាណក៏បានដែររឿងលុយទៀតរឿងលុយទៀតប្រាប់គាត់រឿងលុយទៀតមានលុយប៉ុន្មានចង់ទិញសេចក្តីសុខនេះយល់ទេនេះសេចក្តីសុខហ្នឹងថ្លៃណាមិនបាច់ចាំទិញទេខ្ញុំឲ្យសេចក្តីសុខខ្ញុំទាំងអស់ទៅព្រាអូយមែនលោកខាតឲ្យយកតែតែហេតុតែបានខ្ញុំឲ្យហ៎ចាខ្ញុំឈ្មោះដាអូអរគុណអរគុណច្រើនអរគុណឥឡូវនេះញ៉ាំមកទឹកសិនទៅចាំយើងចូលទុកសិនហើយព្រោះកញ្ញាមានសុខភាពនៅក្នុងវគ្គនេះនឹងបកស្រាយបទចម្រៀងមួយបទទៀតរបស់បែកភាពទី3របស់យើងដែលគាត់មានឈ្មោះថាងឿនប៊ុនរតណាគឺបទព្រោះគេមនុស្សដំបងព្រោះគេមនុស្សដំបងចាឥឡូវដាក់លើហ្មងឬក៏មិនដាក់លើមានស្អែកណាឥឡូវចាកញ្ញាមានសុខភាពបើកំឡុងខែបន្តិចទៀតដើម្បីបន្តវត្តចម្រៀងជាបន្តចាចាអរគុណហើយឥឡូវជូនតែម្ដងណាចាឥឡូវដាច់ទេដាច់មកដាច់ដាច់មកតែក្រោយមកកំប៉ុងទៀតក៏បានដាច់ទីតានេះដាច់ឈើបាទអូអស់លីងបាត់លឿនផងអរគុណដល់បងប្អូនទាំងអស់គ្នាផ្ដល់សម្លេងជូនកញ្ញាមានសុខភាពតាមរយៈវត្តចម្រៀងរបស់បេក្ខភាពទី3លោកងឿយប៊ុនរតនិពន្ធបទចម្រៀងជូនកញ្ញាមានសុខសុភាមានចំណងជើងថាព្រោះគេមនុស្សដំបូងរីករាយទស្សនាដូចតទៅThank you.
ដាវូតហើយនឹងបេក្ខជនទាំងពីររូបមកខាងមុខជួបគ្នាបន្តិចបាទឥឡូវយើងបានឃើញហើយណាវត្តមានរបស់ idol របស់យើងដែលកំពុងតែបកស្រាយបទចម្រៀងដែលយើងនិពន្ធផ្ទាល់ដៃក៏ដូចជាការគិតរបស់យើងអរគុណឥឡូវសួរទៅភីបន្តិចសិនចាពីបទអំបញ្ញមិញគិតថាបទមួយណាឈឺចាប់ជាងគេខ្ញុំកំពុងឈឺប៉ិតឈឺជាងគេហើយឈឺជាងគេបើកំពុងឈឺតែបត់ក្រោយមិញនេះខ្ញុំអត់ដើរតួទេក៏ខ្ញុំអត់សម្ដែងដែរតួប្រុសចាចាំហើយមិនអាចទុកភាជាមនុស្សសម្រាមបានទេស្ដាយមែនទេបងស្ដាយមែនទេអូយមែនតាបើយកបងមុនរាជឈីមបាទសម្ដែងចោះបត់ហ្នឹងបាទអត់ទេមកមុនរាជឈីមសំជាមួយនឹងបាត់អូយមែនតាប៉ិនមានសុខភាពគេຕົកជាសម្រាមពេកអូយអណិតខ្លួនអណិតខ្លាំងអរគុណឥឡូវនេះពាក់ព័ន្ធទៅនឹងបាយកភិបរបស់យើងដាវូតមានអ្វីសួរទៅកាន់ពួកគាត់បើសុំជើញបាទសួរខ្ញុំមានសុខសុភាមុនបាទបាទនៅពេលដែលបកស្រាយបាត់ទាំងពីរហ្នឹងណាបាទតើអារម្មណ៍របស់យើងយ៉ាងណាដែរចាអារម្មណ៍បែបឈឺចាប់មួយឈឺចាប់បែបយើងដូចជាមនុស្សដំបូងចឹងយើងឈឺចាប់ដែរតែយើងការឈឺចាប់យើងហ្នឹងយើងឈឺរៀងយូរដែរអូបាទងឹងហើយដល់ពេលដំបូងនឹងឈឺយូរហ៎បងធម្មតាទេបាទទី2ទី3ទៅលែងសូវឈឺចោលយើងបបពិសោធន៍បបពិសោធន៍នៅក្នុងការឈឺទៅលែងអីបាទដូចខ្ញុំលែងឈឺហើយស៊ាំហ៎ស៊ាំទូកឲ្យគ្រប់កន្លែងហ្នឹងហើយខ្ញុំជាមនុស្សដំបូងហ្នឹងឈឺបែបស្រាលស្រាលតែបែកជំនាញមួយដែរឈឺបែបឈឺបែប10ឆ្នាំអីហើយអូឈឺទុំខ្លួនណាហើយដល់ពេលទី2 8 2បាទនិយាយចឹងចុះតាមហ្នឹងទៅដល់ពេលបាត់ខ្ញុំកំពុងឈឺបាទបាទខ្ញុំកំពុងឈឺហ្នឹងឈឺមែនណាឈឺជើងឈឺថ្មីហ្នឹងឈឺដិតតាមដល់ចាប់អារម្មណ៍អរគុណបាទអរគុណអញ្ចឹងបាទសូមបាទអស់ហើយមែនទេចាបាទអញ្ចឹងឲ្យគាត់សម្រាកសិនទៅយើងជួបបេក្ខជនវិញបាទចង់និយាយលេងចង់និយាយលេងកាលាមកបាទអត់ទេព្រោះភាត្រូវផ្លាស់សម្លៀកបំពាក់នៅបាត់ទៀងច្រើនទៀតណាចាចាឥឡូវយើងនេះខ្ញុំសូមអនុញ្ញាតសម្រាប់ផ្លែសិនតិចទៀតនេះខ្ញុំមានបទចម្រៀងពីរបទទៀតចាតែជាបទថ្មីទាំងអស់តែម្ដងថ្ងៃហ្នឹងទៅចាំប្រូអស់អត់ទេពុំអុចធូកហើយតែកុំឲ្យភ្លេចប្រូពួកបទថ្មីទាំងអស់ហើយការបកស្រាយគឺទាំងបងភ្លេងក៏ថ្មីដែរចាតែគាត់មានប្រូមើខ្ញុំមិនដឹងមើអីមើបងប្អូនចាអញ្ចឹងបើសិនជាមានការខុសឆ្គងនៅក្នុងការច្រៀងឡាយគឺមិនដូចនៅក្នុងការស្ដាប់នៅក្នុងស្ទូឌីយោឯងអញ្ចឹងសូមបងប្អូនទាំងអស់គ្នាអធិស្ឋានផងដែរចាហើយមិនភ័យមែននេះមុខបាទភ័យដល់ហើយជឿមានសុខភាពទៀតហើយជឿមានសុខភាពទៀតអារម្មណ៍គាត់ថាតែលើកពៀនលើកអីចាមានបតិកជន5នាក់ត្រូវលើកពៀនអ្នកនិពន្ធនឹងនិពន្ធឲ្យតារាចម្រៀងភ័យខ្លាចមិនជាប់ដល់ពេលអ្នកច្រៀងភ័យខ្លាចភ្លេចប្រូបាទម្យ៉ាងម្នាក់ដែរបាទយ៉ាងម្នាក់បាទអរគុណពីអ្នកអាចសម្រាប់បានអរគុណចាសូមសុំលេងហូអូឡាតេមួយអរគុណអរគុណបទមានរបស់កញ្ញាមានសុភាពលើនេះRock, rock, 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 rock,
មិនហ៊ានចេះព្រោះខ្មាស់គេសោយយំតែមិនហ៊ានចេះព្រោះខ្មាស់គេសោយយំជូនចាម៉ាក់អ៊ំម៉ាក់មីងចាលោកយាយចាដែលនៅកំមុំបាត់បានញ៉ាំខ្ញុំផងខ្ញុំនៅកំមុំដែរអពីលឺវត្តអីចង់លឺសារ៉ាវ៉ាន់វិញទៅចឹងមកដល់ឃើញដល់ឃើញឃើញចំនួន MV យើងថតសូយកទៅស្រែវស្រុកចា120 120បាត់ចា30ដុល្លារហ្នឹងបាន5 10ទេចំនួនហ្នឹងនោះទៅម៉ោង6ចប់វិញ5ភ្លឺគេថាបងដាក់អាហ្នឹងបងដាក់ discount ទៀតហ៎សោះ5មាន baby អត់តន់ទេចូលសិល្បៈតន់ចំនួនហ្នឹងឯងសួរអភីអភីក៏ច្រៀង20 30បាត់ចឹងទៅនេះទៅដល់តួទាំងអស់គេឲ្យរួមគេឲ្យរួមសារ៉ាវ៉ាន់ដល់ពេលទៅតាំងពីម៉ោង6ព្រឹកផាត់មុខឲ្យម៉ោង7ថតថតដបងយូរស្អាតតួម្នាក់ម្នាក់មុខឡើងមុតចុះទៅយកហើយដល់ពេលម៉ោង3កន្លះភ្លឺដល់ពេលបាត់សារ៉ាវ៉ាន់នោះដល់ពេលរួមរួមចាអត់មកចឹងហើយតែកែប្រតិកម្មថាអ៊ំសោចសោចឯទៀត3ភ្លឺមុខដូចស្បែកជូររូបភ្នែកឯងធ្លាក់អស់មួយមួយមុខខ្លាញ់មិនក៏អត់លែងលវលខ្ជិលតប់ខ្ជិលអីចឹងហើយហងបាន5 10បាយអាចបង្កិងកងចឹងអូចឹងអូបន្ទោឥឡូវបានប៉ុន្មានហ៎មែនឡើងឡើងឯង300អើគុណយ៉ាងណាដែរបន្ទាប់ពីបោះស្រាយបတ်ចម្រៀងបែបចង្វាក់សារ៉ាវ៉ាន់អ្ហ្មងមិញមាននឹកឃើញការប្រហែលឆ្នាំមុន4 10ឆ្នាំមុនដែរអូនិយាយពីណាស់ថានឹកឃើញទាំងអស់កុំតែនឹកឃើញខ្លាំងបំផុតគឺថានឹកឃើញចូលឆ្នាំខ្មែរហ្នឹងបាទហ្នឹងហើយបាទចាលឺដល់ចង្វាក់ប៉ៃនេះគឺថាអូចូលឆ្នាំខ្មែរចិត្តមកដល់ហើយបាទហុយដីតលោមពេញវត្តបាទវត្តរោតយើងចាបោះបាសហុយដីហុយតលោមហើយទៅញ៉ាំវត្តញ៉ាំអំពៅហ្នឹងចាញ៉ាំទឹកអំពៅទឹកអីចាអញ្ចឹងបងប្អូនចាគឺថាអាចបានរួមកំសាន្តហើយនឹងលើកទឹកចិត្តដល់បាត់ប្រជាប្រិយរបស់យើងផងដែរចានៅកំមុំបានដើរលេងនេះគឺថាបាត់សារ៉ាវ៉ាន់ក៏ប៉ុន្តែមានអត្តន័យរបៀបទូទៅបញ្ជាក់ពីស្ត្រីណាចាជាពិសេសម៉ាក់ខ្ញុំញ៉ាជូនម៉ាក់ហ្មងអត់ដែរបានដើរលេងសោះអូយអំប្រយ៉ាងដែរណាហើយតាពេលភីមកដល់ភីវិញឲ្យហៀដើរលេងទេអូខាត់មិនបានសម័យនេះហើយខាត់ក៏បានដែរចាយើងបាត់ទៅផ្ញើជូនម៉ាក់មកជូនម៉ាក់ជីវិតដែរចាអរគុណឥឡូវនេះយើងមានបទចម្រៀងមួយបទទៀតដែលបេក្ខជនរបស់យើងគឺមានស្រុកកំណើតនៅខាងខេត្តពោធិ៍សាត់មានឈ្មោះថាសឹមសុផន និពន្ធបទចម្រៀងជូនវត្តមានរបស់កញ្ញាមានសុខសភាបកស្រាយគឺលងស្នេហ៍អ្នកបាត់ដំបងរីរីទស្សនាដូចតទៅបើសុំជិញចាសូមផ្ញើជូនអ្នកបាត់ដំបងណានឹកដល់ហើយអត់ទាន់បានទៅលេងសោះបាយស្ទើរសង្កាយថ្មគូតនំស្នេហ៍ចុ
គុណតរោណាឆ្ងាយតរោតណាឆ្ងាយនេះបាត់ដបងចំហ្មងនេះមែនហ៎តួតឯងតលាក់លេខមកចឹងតែលើសាចាក់សម្ញាំស្លាញ់ពេញចិត្តតលាក់លេខតលាក់លេខអរគុណបាទសូមជើញបេក្ខជនទាំងពីររូបហើយក៏សូមគ្រប់អញ្ជើញវត្តមានរបស់បេក្ខជនរបស់យើងផ្ដល់នៅបច្ចុប្បន្នជូនកញ្ញាមាសសុខសុភាបាទសូមគ្រប់អញ្ជើញអូយស្វីតមែនតើបាទនេះគឺជាទឹកចិត្តរបស់បេក្ខជនរបស់យើងបាទទឹកចិត្តរួមគ្នាទាំងអស់ឬក៏យ៉ាងណាដែរបាទគាត់រួមគ្នាទាំងអស់រួមគ្នាស្មានតែម្នាក់ឯងខ្ញុំមិនស្មានតែម្នាក់ឯងសូកកញ្ញាមានសុខសុភាតាមវិញអូមិនអាចសូកបានមិនអាចសូកបានទេមិនអាចសូកបានទេចា៎បាទហើយបច្ចុប្បន្ននេះគឺជាទឹកចិត្តរបស់បេក្ខជនរបស់យើងមិនមែនតែបេក្ខជនក្នុង5នាក់ចុងក្រោយទេគឺបេក្ខជនក្នុង Top 10តែម្ដងដែលគាត់អញ្ជើញមកហើយគាត់ត្រាក់គ្នានៅក្នុងការបង្កើតជាបច្ចុប្បន្ននេះឡើងមានផ្លេចមើលបាទបេក្ខជនសុំលើកដៃបង្ហាញតិចមកអ្នកដល់ Top 10បាទបានដាក់ភាពចូលរួមបាទអូនៅខាងមុខតែម្ដងនេះគឺជាបេក្ខនារីម្ចាស់បាត់ឆ្នាំថ្មីរកប្តីមិនបានបាទចាចាញ់បាត់នឹងទៅដឹងបានទេអូនឆ្នាំក្រោយនឹងបានទេអូនអត់ទេចាញ់បានបណ្ដាបណ្ដាទេតាឮថាកញ្ញាមានសុខសុភាថតបាត់នឹងហើយហ៎មែនទេថតហើយទេព្រោះការមានការសំណូមពរពី Fan គាត់ឆ្លាញ់បាត់នឹងហើយគាត់ចង់ឲ្យចេញនៅក្នុងចូលឆ្នាំអញ្ចឹងនាងខ្ញុំនឹងធ្វើតម្រូវតាម Fan ក៏ដូចជាចាលើកទឹកចិត្តដល់បេក្ខជនយើងធ្វើថ្មីត្បិតតែបាត់ចម្រៀងរបស់គាត់អត់ត្រូវបានដាក់ចូលក្នុងការប្រកួតក៏ដោយក៏នាងខ្ញុំបកស្រាយជូនដែរអញ្ចឹងកុំអស់សង្ឃឹមឲ្យលើកទឹកចិត្តដល់ផាណាចាសូមឲ្យឆាប់បានប្តីឆាប់ឆាប់ណាចាំឲ្យចិត្តផ្ដោតហើយចានឹងនេះចាំរៀងមានប្តីមានប្រពន្ធឆាប់សាបទៅតែអ្នកនៃប្រពន្ធបានប្តីបានប្រពន្ធថាល្បីលឿនហ្មងបាទល្បីលឿនអញ្ចឹងបានខំច្រៀងឲ្យហ្នឹងអរគុណណាស់អរគុណវត្តមានរបស់កញ្ញាមានសុខសុភាឥឡូវហ្នឹងមានអ្វីបន្តិចសិនមកមុននឹងសម្រាប់ដើម្បីយើងសុភាជួយទៅដល់បាយទៅពីរូបចានាងខ្ញុំសប្បាយចិត្តមែនតើហើយបានបកស្រាយ5បទរួចរាល់ហើយដោយរលូនសង្ឃឹមថាបងប្អូននឹងជួយចិត្តនៅស្នាដៃនិពន្ធចារបស់គាត់ទាំងអស់ហើយដែលបានខិតខំធ្វើដើម្បីនាងខ្ញុំដើម្បី Fan របស់មីសុខសុភាព្រមទាំងមហាជនដែលគាត់ជួយចិត្តនៅបទចម្រៀងបែបខ្មែរមិនចម្លងចានាងខ្ញុំសូមអរគុណដល់បេក្ខជនទាំងអស់ចាមិនថាថ្ងៃនេះ5រូបនិង10រូបនិងទូទាំងប្រទេសគាត់បានស្នើស្នាដៃមកច្រើនមែនទែនអញ្ចឹងកុំអស់សង្ឃឹមយើងប្រហែលជានឹងមានតទៅទៀតមានទៅមុខទៀតចាអញ្ចឹងយើងនឹងមានឱកាសឲ្យសូមបន្តការក្តីសម័យនឹងទៀតចាហើយឥឡូវហ្នឹងគឺយើងកំពុងតែរិះរកនៅអ្វីដែលប្លែកៗចាសម្រាប់មហាជនហើយអ្នកទាំងអស់គ្នាអរគុណចំណាយពេលវេលាសម្រាប់មកជួយអញ្ចឹងឲ្យមានអារម្មណ៍មិនដែរសួរវិញមើលសួរបេក្ខជនថាបកស្រាយឲ្យ idol ច្រៀងអញ្ចឹងមានអារម្មណ៍មិនដែរពេញមើល idol ច្រៀងបាត់ខ្លួនឯងអញ្ចឹងបាទនិយាយទៅការច្រៀងដំបងគាត់តែឃើញផុសតាមផេកភ្លាមញ័រជើងហ្មងដល់អត់អំណឹកស្មានថាបទចម្រៀងដែលជាស្នាដៃរបស់ខ្លួនឯងបានទៅដល់កញ្ញាមីសុខសុភាដែលគាត់ជាអ្នកចម្រៀងដល់3នៅប្រទេសកម្ពុជារបស់យើងពេលឃើញផុសក្នុងកាហ្វេភ្លាមញ័រជើងចឹងហ្មងដល់ពេលចេញក្នុងទូទួភ័យផងអោផងចឹងអូញ័រភ័យបាទខ្ញុំញ័រលើពីជើងបាទអរគុណចាហើយសង្ឃឹមថាបេក្ខជនទាំងអស់នឹងសប្បាយចិត្តរីករាយទោះស្បីបិទតែនាងខ្ញុំអត់បានបកស្រាយគ្រប់បទក៏ដោយចឹងកុំអស់សង្ឃឹមចឹងការឱកាសក្រោយអាចទីជើងទាំងអស់គ្នាក៏ថាបានណបាទមិនសែតទេមុខនេះឲ្យបាច់ផ្កាសែតបាទសម្រាប់លោកពូវិញបាទឥឡូវគណៈពេលដែរកញ្ញាមានសុខសុភានៅទីនេះបាទមានពាក្យពេចន៍អ្វីសម្រាប់បាទសុខសប្បាយនឹងអត់ឈឺទេណាលោកពូគង់សំអនបាទអរគុណណាបាទបាត់នេះបានស្នាដៃកូនខ្មែរបានបង្កើតឡើងដោយនាងសុខសុភាណាបានបាត់ទៀងបានចូលរួមនឹងខ្ញុំអរគុណណាស់បាទហើយគាត់នៅលឺសូននឹងប្អូនពេញភូមិដែរបាទអូយគេថាយ៉ាងម៉េចបាទគេថាយ៉ាងម៉េចបាទលោកពូនឹងចង់ដឹងអារម្មណ៍ខ្ញុំធ្លាប់ច្រៀងលេងណាដល់ពេលគាត់ធ្លាប់លឺសិនដល់ពេលលឺសូកញ្ញាមានសុខសុភាច្រៀងថាអូវត្តពូវត្តពូប្អូនពេញភូមិហ្មងបាទយើងពូចឹងពូមានแฟนណាពូមានแฟนចូលឆ្នាំចាក់រួមលេងហើយចូលឆ្នាំចាចាអរគុណសម្រាប់ពូហើយពូខំសេខ្ញុំទៀតមកខ្ញុំជួយច្រៀងឲ្យទៀតបាទបាទបាទមានបាទបាទលោកពូគាត់ថាគាត់ត្រៀមជូននឹងគឺ200បាតទៀតសម្រាប់កញ្ញាមានសុខភាពបាទលោកស្បតាមឆាតទេណាហ្នឹងហើយមើលបេក្ខជននៅមុខខងមកសាឡាអត់អរគុណណាស់ចា៎ណាផានណាក៏ចា៎អរគុណច្រើនពូណានាងខ្ញុំក៏សប្បាយចិត្តដូចគ្នាអញ្ចឹងអនុញ្ញាតសម្រាប់ផ្លែសិនណាតិចទៀតយើងនឹងវគ្គប្រកាសនៅលើតផងនិងថនខោលផងដែរអរគុណកញ្ញាមានសុខភាពអាចជម្រាបបានណាអរគុណសូមសំឡេងខ្លាំងៗមួយចា៎អរគុណច្រើន